សប្បាយចិត្តណាស់ចូលឆ្នាំថ្មីឆ្នាំមមែនេះគឺថាទៅវត្តដើម្បីធ្វើបុណ្យធ្វើទានយកចង្ហាន់ទៅប្រគេនលោកប្រគេនលោកហើយពូនភ្នំខ្សាច់ពូនភ្នំខ្សាច់ហ្នឹងបានន័យថាម៉េចថាពីតូចមកយើងវា ហេអូនអឿនអរហើយណោះ ដឹងស្អីទេកៃ ណែអូនអឿនណា ចា បងសួរអូនឯងតិចបានអត់ សួរធ្វើអីសួរ អូន ម៉េច ឯងណែយកបាយទៅវត្តយកអីចឹងណាអូនឯងប្រាថ្នាមិនទៅចូលឆ្នាំមួយឆ្នាំឆ្នាំនេះ អូយមួយឆ្នាំមួយឆ្នាំយើងយកចង្ហាន់ទៅប្រគេនលោកដើម្បីយើងប្រាថ្នាអនាគតជាតិឲ្យកើតឡើងមានរូបសម្បត្តិមានភោគសម្បត្តិកើតឡើងនៅលើកំណោមាសកំណោប្រាក់ហើយឲ្យសាច់សខ្ជូតកុំឲ្យខ្មៅដូចជាតិនេះទៀត ណែ ឲ្យស្អាតដូចគេចឹងណា អើយណែអូនអឿនអូនឯងកុំគិតចឹង គិតចឹង ឯង ម៉េច កើតជាតិណាណាឲ្យកំណោមាសកំណោប្រាក់ ហ្នឹងហើយ បើមិនរមិនបានដល់ហូ យើងដឹងតែយើងរយកើតឡើងចុះអាយើងនៅកូនងាកើតឡើងកើតនៅលើមេដាបៃតាចិត្តធွာ ហ្នឹងហើ ហើយ យ មានស្វាមីស្វាមីនោះចិត្តធွာហើយយើងពូនភ្នំខ្សាច់ដើម្បីមិនទេបងកុយ មើលចង់សួរណែអូនអឿនតិចមើលអូនឯងតែពូនភ្នំសាច់នឹងទៅពូនពូនពូនចាំបាច់ទៅពូនធ្វើអី ហាគេពូនភ្នំខ្សាច់នឹងដើម្បីមិន មានន័យម៉េចអាហ្នឹង មានន័យថាយើងពីតូចកើតឡើងមិនដឹងជាយើងធ្វើអ្វីខ្លះ អូ ដែលខុសយើងសម្លាប់សัตว์យើងលេងសัตว์អីបោកសัตว์អីអញ្ចឹងយើងវាមានកម្មមានពៀ ហ្នឹងហើយ ដូច្នេះយើងពូនភ្នំខ្សាច់ហ្នឹងដើម្បីរំដោះនៅកម្មពៀវរាទុកសោករោគភ័យគ្រោះកាច់គ្រោះកម្មចង្រៃអីហ្នឹងឲ្យវាអស់ ចង់ឲ្យដឹងច្បាស់ទៀតណ ហ្នឹងហើយណែអូនវន ណាចាំជួបណែ នេះ ក្មួយស្រីហឹមស៊ីវន ហឹមស៊ីវននិង ព្រមទាំងណែ ណយវ៉ាណេត ណយវ៉ាណេតនោះ ហ្នឹងហើយ